ិតគិតថាត្រូវធ្វើយ៉ាងម៉េចដើម្បីមនុស្សជាទីស្រឡាញ់ស្នេហាខ្ញុំកំសត់ណាស់តាំងពីចាប់ដើមប៉ុន្តែយើងប្រឹងតស៊ូណាស់ខំប្រឹងផ្លាស់ប្ដូរជីវិតពីក្រោកសុទ្ធតែមានបានតែការខំប្រឹងគ្រប់យ៉ាងបានមកហើយប្រែគ្មាននៅសោះនៅខាងយន្តធូរអោយយើងព្រាត់ប្រឹងមានធូរមានយុគអូនកូនការពឹងចុងក្រោយខ្ញុំបានធ្វើអ្វីតាមបីនឹងខ្លួនស្រឡាញ់ក៏ខំទេយកថ្ងៃដល់ពេលជោគជ័យហេតុអ្វីគ្មានវត្តមានអូនអាចរួមទុំជាមួយគ្នាបានតែមិនអាចរួមសង្សារចង់ប្រោលត្រង់យ៉ាងចង់ខាញ់ស្នាមញញឹមចាចូលមកលែងមកយំស្រែករកមកកិត្តិយសត្រកូលអ្នកជួយខ្ញុំលែងបានហើយក្នុងការគិតគិតថាត្រូវធ្វើយ៉ាងម៉េចដើម្បីមនុស្សជាទីស្រឡាញ់ស្នេហាខ្ញុំកំសត់ណាស់តាំងពីចាប់ដើមប៉ុន្តែយើងប្រឹងតស៊ូណាស់ខំប្រឹងផ្លាស់ប្ដូរជីវិតពីក្រោកសុទ្ធតែមានបានតែការខំប្រឹងគ្រប់យ៉ាងបានមកហើយប្រែគ្មានអីសោះលោកខាងយំទីធូរអោយយើងព្រាត់ប្រាំមានធូរមានយំអូនកូនលាចាលោកកៃតាកាខំប្រឹងរបស់ខ្ញុំស្ទើរតែមួយជីវិតតែការពឹងចុងក្រោយខ្ញុំបានផលវិញតាមបីនឹងខ្លួនស្រឡាញ់តើខំទេយកថ្ងៃដល់ពេលជោគជ័យហេតុអ្វីគ្មានវត្តមានអូនអាចរួមទុំជាមួយគ្នាបានតែមិនអាចរួមសង្សារចង់ប្រោលក្រុមយ៉ាងចង់ខាញ់ស្នាមញញឹមចាំចាចូលមកលេងមកយំស្រែករកមកកិត្តិយសត្រួតត្រុនអ្នកជួយខ្ញុំលែងបានហើយកិត្តិយសត្រួតត្រុនអ្នកលែងមានន័យទៀតហើយ